ប្រាយប្រហែលគ្នានេះមកនេះ 5ប៉ៅចាក់បានស្ដីអ៊ុយណានេះផោះ នេះនេះហើយយើងរឹបលូដីបើគូចារហើយយើងចេះតិចជុំ ដែលថតថតរួចហើយនឹង ចប់ហើយបងប្អូនអ្នកច្រូតស្រូវនិងម្ចាស់ស្រែកំពុងតែមានបញ្ហាមិនដឹងថាដោះស្រាយគ្នាយ៉ាងណាយ៉ាងណីទេយល់អារម្មណ៍ច្បាស់ណាស់បងប្អូនអ្នកដែលធ្វើស្រែគឺហត់ណាស់តម្រាំនឹងបានស្រូវប៉ុណ្ណឹងមកឥឡូវអ្នកទៅច្រូតនឹងគឺបានស្រូវនឹងគឺបរាយឡើងពេញស្រែអ្នកម្ចាស់ស្រែគាត់ឆ្ងល់ថាស្រូវច្រើនដែរមិនបានច្រូតហើយបានស្រូវតិចមូលហេតុអីអញ្ចឹងស្រែចម្ងល់គឺចុះដើរវីចំបើង មើលស្រូវឥឡូវឃើញស្រូវនៅក្នុងរីតាមដីមែនឥឡូវម្ចាស់ច្រូតហ្នឹងគួរគិតយ៉ាងណាមានដំណោះស្រាយអីផ្សេងអត់យើងក៏មិនដឹងដែរណាហ្នឹងហើយ OK អរគុណ។